បាទពីប្រទេសអូស្ត្រាលីនេះដែរសម្ព័ន្ធខ្មែរដើម្បីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឬហៅកាត់ជាភាសាអង់គ្លេសថា Cambodian Alliance for Paris Peace Agreement on Cambodia ប្រចាំប្រទេសអូស្ត្រាលីបានរៀបចំប្រារព្ធខួបលើកទី27ឆ្នាំនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីឆ្នាំ1991ពិធីនេះប្រព្រឹត្តទៅនៅទីក្រុង Melbourne នៃប្រទេសអូស្ត្រាលីកាលពីថ្ងៃអតីតទី21ដុល្លារម្សិលមិញដោយមានការចូលរួមពីពលរដ្ឋខ្មែរអូស្ត្រាលីប្រមាណ300នាក់ពួកគេស្នើទៅសភានិងរដ្ឋាភិបាលសហព័ន្ធអូស្ត្រាលីជួយអន្តរាគមន៍ទាមទារឲ្យមានការគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឆ្នាំ1991នេះឡើងវិញបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍ផ្ទាល់មួយតាមប្រព័ន្ធ Skype Video ជាមួយលោកហុងលឹមតំណាងរាជខ្មែរនៅរដ្ឋអូស្ត្រាលីតំណាងរាជខ្មែរនៅប្រទេសអូស្ត្រាលីប្រចាំរដ្ឋ Victoria ជុំវិញបញ្ហានេះដូចតទៅបាទខ្ញុំបាទសូមជំរាបសួរលោកហុងលីមបាទបាទសូមជំរាបសួរបាទបាទលោកហុងលីមមើលទៅមុខមាត់ដូចស្រស់បោះជាងមុនមានរឿងអីកើតឡើងខ្លះបាទមុខស្រស់ជាងមុនបាទពួកជិតរត់តែមកមិនអាចសប្បាយចិត្តបាទព្រោះមិនទៅទទួលបន្ទុកទទួលទំនួលការងារតាមតែពីដែលមនុស្សយើងមិនចេះចប់មិនចេះហើយបាទថ្ងៃណានឹងចូលនិវត្តឲ្យពិតប្រកបលោកពីថ្ងៃបោះឆ្នោតនៅថ្ងៃ24ខែវិច្ឆិកានេះគឺជាថ្ងៃដែលគេនឹងបោះឆ្នោតជ្រើសរើសសមាជិកវិទ្យាថ្មីគឺសង្ឃឹមថាគួយតាមនិយាយគាត់ជាប់ហើយតែថ្ងៃនោះគឺខ្ញុំនឹងអស់បុណ្យអស់តាក់ក្នុងអស់លក្ខណៈជាបាទតំណាងទៀតបាទប៉ុន្តែលើតំណែងលេខលៀងមកថានៅពេលដែលលោកហុងលឹមលែងមានភារកិច្ចជាតំណាងរាស្ត្រនឹងទៅធ្វើឲ្យលោកហុងលឹមមានពេលច្រើនដើម្បីគិតគូរពីបញ្ហាខ្មែរបញ្ហាសហគមន៍ខ្មែរមែនទេលោកមិនទាន់រួចខ្លួននេះណាប៉ុន្តែបាទចេះតែមានគឺថាកិច្ចការដែលត្រូវធ្វើច្រើនហើយគឺថាដូចជាកាន់តែច្រើនឡើងគឺពួកមានញឹកពោលថាពីតាមការសកយើងនឹងកាន់តែលំដាប់ទៅដែលគួរឲ្យគេថាបារម្ភហើយដូច្នេះគឺជាទូនីតិភារកិច្ចរបស់យើងទាំងអស់គ្នាដែលអាចជួយបានទៅតាមជួយបានផ្សេងៗនេះយើងក៏ត្រូវតែខិតខំប្រឹងប្រែងជួយហើយបច្ចកលាគ្នាពេញសកលលោកក្នុងការវិដោះស្រាយរឿងយើងទៅតាមដែលយើងអាចធ្វើទៅបានបាទបាទខ្ញុំចង់បានប្រតិកម្មពីលោកហុងលីមពីនៅថ្ងៃនេះទី1ខ្ញុំបាទចង់សួរនាំអំពីការដែលសម្ព័ន្ធខ្មែរដើម្បីកិច្ចព្រមព្រៀងទីក្រុងប៉ារីរៀបចំពិធីពីម្សិលមិញនឹងមួយផងហើយទី2ទៀតខ្ញុំចង់បានប្រតិកម្មទៅអ្វីដែលលោក Julian Hill តំណាងរាស្ត្រមកពីគណៈបកពលករបានលើកឡើងថាវត្តមានរបស់ក្រុមលោកហ៊ុនសែននឹងមានក្រុមលោកហ៊ុនម៉ាណែតមានលោកគឹមសន្តិភាពអីជាដើមនៅប្រទេសអូស្ត្រាលីនឹងធ្វើឲ្យបែកបាក់សហគមន៍ខ្មែរខ្ញុំចង់បានប្រតិកម្មពីនេះបណ្ដៃចាប់ចំណុចទី1អំពីសម្ព័ន្ធខ្មែរដើម្បីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនឹងតើធ្វើពិធីម្សិលមិញនឹងសម្រាប់បានជោគជ័យអ្វីខ្លះហើយនឹងជំហានបន្ទាប់មកទៀតនឹងធ្វើអ្វីខ្លះទៀតដើម្បីឲ្យជំរុញរដ្ឋាភិបាលក្រុងភ្នំពេញនឹងងាកមកគោរពតាមស្មារតីនៃកិច្ចព្រមព្រៀងនេះបាទគឺថាមែនតើគួរឲ្យកោតសរសើរពួកក្រុមបងប្អូនយើងដែលជាសម្ព័ន្ធខ្មែរដើម្បីកិច្ចព្រមព្រៀងសន្តិភាពប៉ារីនឹងគឺតែគាត់ធ្វើប្រពខួប27ឆ្នាំនៃកិច្ចព្រមព្រៀងប៉ារីនោះបាទហើយគាត់ធ្វើហ្នឹងគឺកុំនិយាយថាសម្ព័ន្ធហ្នឹងគឺគាត់មានបណ្ដាញគ្រប់ប្រទេសទាំងអស់ដែលមានខ្មែរនោះនៅនឹងមាននៅក្នុងប្រទេសខ្មែរផងបាទហើយគាត់ចង់រៀបចំនេះគាត់រៀបចំទ្រង់ទ្រាយខ្នាតធំព្រោះគាត់ដឹងថាទីតំណែងតំណងនៃការសន្ធិសញ្ញាក្រុងប៉ារីគឺជាវាមាននៃទលំទលាយហើយវាមានតែសំខាន់ក្នុងការទាក់ទងនឹងការដោះស្រាយបញ្ហាពីបាត់នៅស្រុកខ្មែរយើងហើយពិសេសគឺថាក្នុងន័យថាយើង
គាត់ក៏បានស្នើរហូតដល់ហើយបានសម្រេចគឺថាគាត់បានស្នើទៅឲ្យសមាជិកសភាពិសេសគឺសមាជិកសភាដដែលនេះគឺលោក Julian Hill ហ្នឹងដែលជាសមាជិកសភាចាំតំបន់នៅក្នុងតំបន់ខ្មែរមែ4ហ្នឹងដែលបានប្រតិភិនោះហើយគឺគណៈកម្មការរបស់សម្ព័ន្ធខ្មែរនេះគឺគេបានស្នើសុំទៅឲ្យលោកសមាជិកសភាហ្នឹងមេតាធ្វើសេចក្តីថ្លែងការណ៍នៅរដ្ឋសភាហើយខ្ញុំដឹងថាគាត់នឹងជួយចង់ធ្វើនៅថ្ងៃស្អែកនឹងឯងនៅរដ្ឋសភាអឺទាំងអស់គ្នាខ្ញុំបានលាពីគាត់តាមនិយាយអពីកថាទៅប្រកបទៅគាត់ខាងវិសានប្រកបឬក៏សម្បត្តិរបស់អ្នកប្រមាណអ្នកដែលមានឈ្មោះហ្នឹងប៉ុន្តែថ្ងៃស្អែកនេះគាត់នឹងធ្វើសេចក្តីថ្លែងការណ៍មួយដ៏ពិសេសទាក់ទងនឹងការតែរបបហ៊ុនសែននេះគឺជន់ឈ្លីបំផ្លិចបំផ្លាញកិច្ចព្រមព្រៀងប៉ារីសហ្នឹងដើម្បីគឺធ្វើឲ្យតាមសភាហ្នឹងរដ្ឋាភិបាលអូស្ត្រាលីយកចិត្តទុកដាក់ចិត្តជួយថារបបដែលខុសច្បាប់របបដែលផ្សេងផ្សាយសភាផ្សេងផ្សាយរដ្ឋាភិបាលផ្សេងផ្សាយហ្នឹងគឺបានជាវិញ្ញាណនៃកិច្ចព្រមព្រៀងប៉ារីសហ្នឹងហើយដូច្នេះគឺខ្ញុំយល់ថាជាឱកាសមួយដែលខ្ញុំមានការជើញជួននៅក្នុងគោរពនៅការដែលខំប្រឹងប្រែងរបស់បងប្អូនយើងដែលជាក្នុងក្រុមបកសម្ព័ន្ធហ្នឹងបាទហើយគឺយើងបានផ្សព្វផ្សាយបណ្ដឹងហ្នឹងស្រាប់ទៅឲ្យស្មារតីយើងអស់អ្នកគ្រប់ពេញសកលលោកទាំងអស់ជួយអធិមទីទៅឲ្យគឺថាអ្នកនយោបាយប្រចាំប្រទេសរៀងៗខ្លួនហ្នឹងគឺថាបើសិនជានៅជប៉ុនសូមឲ្យអ្នកនយោបាយជប៉ុនហ្នឹងមេតាស្អែកវិការស្អែកហ្នឹងធ្វើសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលហ្នឹងគឺថាឆ្កោទោសរដ្ឋាភិបាលហ៊ុនសែនហ្នឹងបានជន់ឈ្លីកិច្ចព្រមព្រៀងប៉ារីសហ្នឹងបានហើយសង្ឃឹមថានៅជប៉ុននៅកូរ៉េខាងត្បូងក៏ធ្វើអញ្ចឹងនៅបារាំងក៏ធ្វើអញ្ចឹងនៅអាមេរិកអញ្ចឹងនៅខាងសហរដ្ឋហ្នឹងគឺខ្ញុំបានស្នើសូមតែឲ្យតាមលោកទូវិបុលហើយគាត់ថាគាត់នឹងធ្វើអន្តរាគមន៍អាយ៉ាបាហាជាក្នុងវិរៈទឹកក្រោយមានការសង្កានក្នុងសមានៅនៃសភាអាមេរិកទាំងខាងផ្នែកប្រសិទ្ធភាពទាំងផ្នែកការខុងក្រេសដូច្នេះគឺជាការបកស្រាយពីកលលោកដើម្បីធ្វើឲ្យពិភពលោកទាំងអស់នោះចាប់អារម្មណ៍ថាអង្គើប្រៃផ្សាយឈ្លានពានដែលជិះជាន់បំពេញផ្លាញទៅទីសញ្ញាក្នុងប៉ារីសរបស់លោកហ៊ុនសែនហ្នឹងហើយដែលបានគាត់តែមានការបោះឆ្នោតផ្សេងខ្លាយនៅជាប់ពីសភាផ្សេងខ្លាយតែងតាំងរដ្ឋាភិបាលផ្សេងហើយចង់ជាតែអួតប្រពុតលោកថាអញ្ជាប់ក្រុមឲ្យ3កៅអីលើក្នុងចំណោម123កៅអីរបស់ឆ្នោតគឺថាវាធ្វើឲ្យគេថាទាំងថាហ៊ានបបណាស់មើលងាយមតិអន្តរជាតិហ្នឹងគឺថាមិនដឹងខ្លួនថាការដែលខ្លួនធ្វើនេះគឺជាការបំពេញបំពេញលើសិទ្ធិសញ្ញាក្នុងប៉ារីសដែលគេធ្វើឲ្យមានសន្តិភាពបន្តពេលដែលមកបានឆ្លងកាត់នៅភិនិយភ័យគេថាអំពើកាប់សម្លាប់ប្រជាជនរបស់Microhom ដែលគួរសារនៅមានទួលនីតិចំណាយនឹងហើយនៅក្រោយមក10ឆ្នាំទៀតក្នុងការគ្រប់គ្រងអនុវត្តអាណានិគមរបស់វៀតណាមហ្នឹងគឺថាជាទិដ្ឋភាពការប្រកបទុកទាំងមូលគេមិនអាចទទួលបានហើយដូចជាបាក់គេខំប្រឹងប្រែងរៀបចំឲ្យមានសិទ្ធិសញ្ញាហ្នឹងហើយរហូតមកដល់ពេលឥឡូវហ្នឹងក៏27ឆ្នាំក្រោយមកហ្នឹងគឺថាត្រឡប់ដល់កន្លែងដើមវិញគឺថាបំពេញខ្លាញ់សិទ្ធិសេរីភាពអតិភិមនុស្សបាទគឺថាជាការដែលពិភពលោកទាំងមូលទៅតែចាប់អារម្មណ៍គិតគូរឡើងវិញធ្វើម៉េចឲ្យសិទ្ធិសញ្ញានឹងគេថាអាចរស់រវើកឡើងវិញបានបាទអរគុណខ្ញុំបាទសូមបើកវងកញ្ចក់បន្តិចលោកហុងលឹមបាទបើកវងកញ្ចក់ហ្នឹងគឺងាកមកសួរលោកហុងលឹមត្រង់ចំណុចនេះនៅឯប្រទេសអូស្ត្រាលីបើខ្ញុំបាទតាមដានព័ត៌មានកន្លងមកហ្នឹងអ្នកដែលគ្រប់គ្រងចលនាខាងប្រជាធិបតេយ្យហ្នឹងភាគច្រើនដែលឮតាមព័ត៌មានហ្នឹងច្រើនតែជាតំណាងរាស្ត្រមកពីគណៈបកប្រឆាំងនៅក្នុងសភាដូចជាលោក Julian Hill អីជាដើមខុសពីនៅឯប្រទេសដទៃទៀតដូចនៅសហរដ្ឋអាមេរិកអីជាដើមការដែលមានវិធីការណាមួយដើម្បីដាក់រឹតបន្តឹងដាក់សម្ពាធទៅរដ្ឋាភិបាលក្រុងភ្នំពេញនឹងគឺមានការព្រមព្រៀងទាំងគណៈបកកណ្ដាលអំណាច
ចផងគឺគណៈបក្សសាធារណរដ្ឋទាំងគណៈបពាជាតិបតៃផងហើយមានសេចក្តីថ្លែងការណ៍ពីក្រសួងការបរទេសដែលតំណាងឲ្យរដ្ឋាភិបាលប្រទេសសហរដ្ឋអាមេរិកផងតើនៅឯប្រទេសអូស្ត្រាលីនឹងក្រៅតែពីតំណាងរាជពីគណៈបពាឆាំងនឹងតើជំហររបស់រដ្ឋាភិបាលជំហររបស់តំណាងរាជនៃគណៈបកកាន់អំណាចនឹងយ៉ាងណាដែរលោកហុងលីមបាទចំណុចហ្នឹងគឺលោកជួនចាំបបមានផ្សាននឹងគឺប្រហែលវាត្រឹមត្រូវមួយចំនួនហើយប៉ុន្តែចំណុចមួយដែលសំខាន់ដែលខ្ញុំធ្លាប់បានរំលឹកឲ្យជម្រាបបងប្អូនយើងដែលនេះស្រាប់ពេញបកលទៅមូលតាមរយៈវិទ្យុអសីសេរីហ្នឹងគឺថាប្រទេសអូស្ត្រាលីនឹងមានចំណុចលក្ខណៈពិសេសផងថាគឺថារដ្ឋបាលដែលកំពុងកាន់អំណាចបច្ចុប្បន្ននេះធ្លាប់បានទៅធ្វើកិច្ចសន្យាជាមួយនឹងរដ្ឋាភិបាលហ៊ុនសែនដែលបានស្ទុកលុយរដ្ឋាភិបាលហ៊ុនសែនចំនួន$55 លានអូស្ត្រាលីដើម្បីឲ្យប្រទេសរបស់ហ៊ុនសែនហ្នឹងគឺថាបានទទួលព្រមទទួលយកជនភៀសខ្លួនដែលរត់ចេញមកពីមជ្ឈមណ្ឌលហ្នឹងហើយដែលទទួលនៅលើកោះមួយដែលប្រទេសអូស្ត្រាលីមិនឲ្យចូលក្នុងប្រទេសគេហ្នឹងគឺថាធ្វើយ៉ាងម៉េចដើម្បីជាចំណុចថាឲ្យអ្នកដែលមករត់មកតាមទូតកាត់តាមឥណ្ឌូនេស៊ីហ្នឹងគឺរៀងចាលមិនហ៊ានទៅឆ្លងសមត្ថឆ្លងកាត់ដើម្បីចូលក្នុងប្រទេសអូស្ត្រាលីហ្នឹងបាទហើយដល់គេព្រមព្រៀងខាងលើជនភៀសខ្លួនហ្នឹងហើយដែលធ្វើឲ្យគឺថាប្រទេសអូស្ត្រាលីហ្នឹងប្រកាន់ចំពោះមួយដែលថាដែលចង់ឆ្នាក់ស្នងរបស់ហ៊ុនសែនហ្នឹងហើយដូច្នេះរដ្ឋាភិបាលគេប្រកាន់ចំហនឹងដូច្នេះតំណាងរាជរបស់គេទាំងអស់ហ្នឹងតែក្នុងជួររបស់រដ្ឋាភិបាលគេនេះគឺប្រកាន់ចំហអត្តសញ្ញាណហ្នឹងបាទប៉ុន្តែឥឡូវហ្នឹងគឺថាខ្មិចខ្មិចនេះពិសេសថ្ងៃនេះគឺមានការជជែកគ្នាយ៉ាងខ្លាំងនឹងរដ្ឋាភិបាលគឺថាមានការបំបាទហើយគេថាមានការភ្ញាក់រលឹកភ្ញាក់គេចាប់អារម្មណ៍ថាមុខរបស់ដែលចង់បញ្ជូនជនភៀសខ្លួនដែលរត់មកតាមទូកនៅប្រទេសអូស្ត្រាលីហ្នឹងហើយបញ្ជូនទៅសុខស្មារតីហ្នឹងគឺវាបរាជ័យទាំងស្រុងពីព្រោះតម្លៃលុយ$55 លានដែលយកទៅឲ្យរបស់ហ៊ុនសែនហ្នឹងមិនដឹងលុយទៅណាទេប៉ុន្តែបញ្ជូនជនភៀសខ្លួនទៅបានតែ3នាក់ទេបាទពីព្រោះហើយអ្នកទាំង3នាក់ហ្នឹងគឺថាសិតតែថាបានត្រឡប់ទៅផ្ទះទៅសុខស្មារតីតាមពីវិញហើយដូចជាបានតែថានយោបាយចង់បញ្ជូនទៅមកចាក់ចងគេថាទៅបានរបស់ហ៊ុនសែនឲ្យទទួលយកជំនឿខ្លួនពីមជ្ឈមណ្ឌលហ្នឹងគឺជាសាសនាមួយស្រមហ្នឹងដែលមិនចង់ឲ្យចូលទៅប្រទេសអូស្ត្រាលីហ្នឹងគឺថាវាប្រាជ័យទាំងស្រុងដូច្នេះឥឡូវនេះគឺថាមានការភាក់ផ្អើលមានការយកចិត្តទុកដាក់ហើយទទួលមានការដែលប៉ុន្តែថ្មីថ្មីដែលថាជាជាប់ជាជាងបាក់សំណាក់នៅក្នុងថ្មីតូចតូចដែលទទួលកម្មវិបាកមួយតាលារហូតដល់តាមមានការជំងឺឈួតជំងឺលីលាអគ្នាអស់សង្គមខ្លាំងពេកហើយមានអ្នកថារហូតដល់ពលអត្តជាតិនៅដើមហ្នឹងមតិតើទីណាគេខឹងគេមិនទូយកបានថាពួកជាអំពើដែលយងខ្នងដែលមិនសមជាពលីមានលក្ខណៈយ៉ាងហ្នឹងខ្ញុំចលិតមួយទៀតដែលលោកមានប្រសាសន៍ថាមានមិនឃើញមានគណៈបកតែចម្រោះឬគណៈបកផ្សេងទៀតថាពីគណៈបកពលករដែលគណៈបកខាងនឹងគ្រប់គ្រងរិតាតស៊ូមតិរបស់ខ្មែរហ្នឹងគឺមិនប្រតិបត្តិពីព្រោះខ្ញុំដឹងថាយើងទាំងអស់គ្នាដឹងហើយរហូតមកលោកមានការគ្រប់គ្រងពីគណៈបកកាយហត្ថពលបៃតងតែសំខាន់ណាស់ពីគណៈហើយនឹងមានអ្នកពួកតែខ្លះ cross bench ដែលពួកអ្នកជាសមាជិកសភាដែលមិនចូលក្នុងគណៈបកហ្នឹងគេយកចិត្តទុកដាក់ពីព្រឹងខ្មែរនឹងចំណាដាបាទអរគុណលោកហុងលីមដែលបានបាទអរគុណលោកហុងលីមដែលបានបកស្រាយចំណុចនេះក៏ប៉ុន្តែខ្ញុំបាទការខំប្រឹងប្រែងរបស់បងប្អូនខ្មែរយើងមិនទប់មិនឈរហ្នឹងពលបដកម្មយ៉ាងសស្អាតស្អាតរហូតមកហ្នឹងដើម្បីបង្ហាញចាប់ឲ្យគេចាប់អរងពីបញ្ហាខ្មែរយើងហ្នឹងគឺធ្វើមានការយកចិត្តទុកដាក់ខ្លាំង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 ណាស់លោកដូចជាថ្ងៃនេះបងលោកឃើញសាប់ហើយគឺសមាជិកសភាហ្នឹងគឺថាចូលធ្វើកិច្ចការសស័កសសំជាមួយពួកយើងខ្ញុំហ្នឹងរហូតដល់គេថាបញ្ចេញជាឈ្មោះតាមនានាខាដែលគេមនុស្សដែលតែបង្កកទ្រព្យសម្បត្តិហើយមិនឲ្យមានវីសាចូលមកប្រទេសអូស្ត្រាលីហ្នឹងបានហើយដូច្នេះគឺថា
ជាឈ្មោះដែលយើងដែលខ្ញុំដឹងថាលោកសមាជិកសភាជូលិនហៀនបានបញ្ជូនទៅឲ្យរដ្ឋមន្ត្រីក្រសួងការបរទេសថ្មីនឹងហើយតាមតែក្រេស្នាសំពីរដ្ឋមន្ត្រីក្រសួងការបរទេសពីមុនដែលគេបានចុះចេញពីតំណែងពីខែមុននោះបាទបាទអរគុណលោកហុងលីមតាមពិតខ្ញុំបានសន្យាជាមួយលោកថាខ្ញុំចង់បានប្រតិកម្មលោក2ចំណុចដូច្នេះចំណុចចុងក្រោយមួយទៀតធ្វើត្បិតតែពេលវេលាគៀកណាស់ថាក៏ដោយចុះខ្ញុំបាទចង់បានចម្លើយដល់គ្លីពីលោកហុងលីមលោក Julian Hill បានលើកឡើងថាវត្តមានរបស់ក្រុមលោកហ៊ុនម៉ាណែតលោកគឹមសន្តិភាពលោកហ៊ុនតូនៅប្រទេសអូស្ត្រាលីនឹងបានធ្វើឲ្យបែកបាក់សហគមន៍ខ្មែរនៅឯប្រទេសអូស្ត្រាលីនឹងក្នុងនាមលោកជាអ្នកដឹកនាំសហគមន៍ខ្មែរមួយរូបតើលោកមានប្រតិកម្មបែបណាដែរចំពោះប្រសាសន៍របស់Julian Hill នេះលោកព្រមតាមគាត់ទេហើយបើព្រមតាមគាត់តើការបំបែកបំបាក់សហគមន៍ខ្មែរនឹងបែបណាពីសំណាក់ក្រុមលោកហ៊ុនសែនលោកហ៊ុនម៉ាណែតលោកគឹមសន្តិភាពឯនេះបាទយ៉ាងខ្លីលោកបាក់ការទៅប្រាពីបាក់បែកនេះគឺថាប្រហែលជាមិនទៅជាចំប៉ិតប៉ុណ្ណោះទេបាក់បែកក្នុងន័យថាយើងចង់និយាយថាគឺមានការដែលចូលមកធ្វើការឲ្យមានការប្រទូស្រាយធ្វើឲ្យមានការដែលមិនយកចិត្តទុកយកចិត្តទុកដាក់ក្នុងការកសាងសង្គមរួមគ្នាជាមួយគ្នាដែលពីដើមមកធ្លាប់តែធ្វើបុណ្យអសសកម្មតែប្រហែលនេះមានពូនចុះពូនឡើងបែបចេញពីគ្នាហ្នឹងគឺថាបានដូចថាអ្នកដែលមកហ្នឹងដែលមាននាយរដ្ឋមន្ត្រីបែបតាច់3តាច់4មកប្រងជាបន្តបន្ទាប់ទៀតហ្នឹងហើយដែលមានគណៈប្រតិភូមកទៅជាមិនត្រង់ត្រកទៀតហ្នឹងគឺថាបង្កើតឲ្យមានការថាកង្វល់ធ្វើឲ្យមានការចលាចលក្នុងសង្គមខ្មែរយើងធ្វើឲ្យមានគេថាការដែលមិនទុកចិត្តគ្នាមិនអានេះគឺថាប៉ុន្តែនេះជារឿងដែលយើងខ្ញុំទាំងអស់គ្នានៅអូស្ត្រាលីនេះគឺអាចទទួលបានអាចទទួលបានហើយប៉ុន្តែខាងថាចំពោះប្រទេសអូស្ត្រាលីនេះគឺតែបង្កើតច្បាប់មួយដែលថាធ្វើយ៉ាងម៉េចកុំឲ្យមានការធ្វើអន្តរាគមធ្វើការដាក់ជាតិជ្រែកពីសំរដ្ឋបាលបរទេសគឺថាជាគេថា foreign interference bill ដែលគេត្រូវអនុម័តនៅរដ្ឋសភាបាទគេធ្វើហ្នឹងមែនតើគេចង់ធ្វើក្នុងការប្រឆាំងនៅប្រទេសចិននេះខាងប៉ុន្តែគេយកមកអនុវត្តសម្រាប់គ្រប់ប្រទេសដូច្នេះយើងខ្ញុំទាំងអស់គ្នាលើកថាណាច្បាប់ហ្នឹងតែយកមកអនុវត្តនៅចំពោះជនអន្តពីទាំងប្រមាណដែលមកធ្វើអន្តរាគមបំបែកបំបាក់នឹងខ្មែរបច្ចុប្បន្នចូលអីពូនចុះពូនឡើងគឺថាបើកើតអីណាមកមានអីក៏បោះសុខភាពជាយូនីហ្វមតែជាឯកសំខាន់មកក្នុងប្រទេសគេដែលជាប្រទេសអធិបតេយ្យគឺធ្វើវិខុសបកប្រឡប់គេហើយគេមិនដាច់ព្រឹងជាអគ្គរដ្ឋទូតណាមកបតែងតាំងខ្លួនឡើងជាប្រធានគណៈបកអត់ទៅពីបៃណៃទូតទូតនឹងជាតំណាងអស់ខ្មែរទាំងអស់គ្នាមិនមែនជាតំណាងគណៈបកហើយមិនតែមិននាំបើមិនប្រឹកអំពើគេថាមិនសមរងខុសច្បាប់នឹងជាការទិញបរិយទិញសាំងទិញបរិយទិញស្រាយខុសច្បាប់ទៅរាប់លក់លក់តាមលើសលោកអីជាកិច្ចការដែលគួរអាម៉ាស់មុខជាការធ្វើឲ្យមានខ្មែរនឹងខុសគឺថាខូចឈ្មោះខូចគេថាមានលក្ខណៈគ្មានប្រកបដោយមានកិត្តិយសហើយយើងដឹងវាមានរឿងច្រើនទៀតដែលត្រូវតាក់ទងនឹងខុសច្បាប់ក្នុងក្រុមហ្នឹងដូច្នេះហើយបានជាក្រុមការងារយើងខ្ញុំបានជួយក្រានពីកិច្ចការជាមួយនឹងក្រុមសមាជិកសភាទាំងអស់ហ្នឹងដែលបានគេយកចិត្តទុកដាក់ហ្នឹងហើយពិសេសក្នុងពេលដែលគួរមនុស្សជាមកហ្នឹងក៏មានការចំណាត់ចំណាយរៀបចំពើជាសក្តីជំរាបទៅលោករដ្ឋមន្ត្រីក្រសួងការបរទេសហ្នឹងថាធំឲ្យធ្វើយ៉ាងម៉េចប្រទេសអូស្ត្រាលីយកជាគំរូតាមប្រទេសអាមេរិកហ្នឹងដែលគេនឹងចាប់បានធ្វើហើយគេមានដាក់ឈ្មោះតែងតាំងណាស់ហើយដែលចាំអំពីដែលទៅជួបលោករដ្ឋមន្ត្រីក្រសួងការបរទេសលោកសៃគឺ Bishop ហ្នឹងដែលគាត់លាចុះពីតំណែងពីខែមុនហ្នឹងគឺថាយើងឥឡូវបន្តរឿងហ្នឹងជាមួយនឹងរដ្ឋមន្ត្រីថ្មីហើយគេស្នើសុំថាឲ្យឈ្មោះគេមកហើយតម្លៃគេពិនិត្យមើលដូច្នេះគឺការដែលយើងធ្វើហ្នឹងគឺធ្វើទៅតាមសេចក្តីតម្រូវតាមរបស់
សំណើរបស់រដ្ឋមន្ត្រីក្រសួងការបរទេសប្រទេសអូស្ត្រាលីបាទបាទអរគុណលោកហុងលីមដែលបានចូលរួមការផ្សាយរបស់យើងនារីត្រីនេះបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទសូមអរគុណបាទសំភារ